ក្នុងខ្ទយស្រឡាញ់ដោយព្រះយ៉ាងប្ររងក្នុងស្រែកច្រៀងដោយខ្ទយអំណរលើកភ្នំដោយខ្ទយសង្ឃឹមដោយសរសើរបវរថ្វាយខ្ទយស្រឡាញ់ស្មោះសរជន្ទ្រង់កាលជីវៈเป็นได้ព្រះវិញ្ញាណទ្រង់ប្ររងខ្ញុំស្រែកច្រៀងដោយខ្ទយអំណរលើទឹកដោយបរិសុទ្ធទ្រង់ត្រាស់ខ្ញុំឲ្យមកខ្ញុំសូមថ្វាយបង្គំដល់ព្រះគុណទ្រង់ដល់ក្នុងមកទូបង្គំធំសែនធំមិនអាននឹងត្រែងអខ្ញុំនឹងតតាមព្រះមិនថាទូស្លាប់លឺជីវិតខ្ញុំស្មោះព្រះអង្គតែមួយក្នុងខ្ទយស្រឡាញ់ដោយព្រះយ៉ាងប្ររងខ្ញុំស្រែកច្រៀងដោយខ្ទយអំណរលើកធំដោយខ្ទយសង្ឃឹមដោយសរសើរបវរថ្វាយខ្ទយស្រឡាញ់ស្មោះសរជន្ទ្រង់កាលជីវៈเป็นได้ព្រះវិញ្ញាណទ្រង់ប្រឡងខ្ញុំស្រែកច្រៀងដោយខ្ទយអំណរលើទឹកដោយបរិសុទ្ធទ្រង់ត្រាស់ខ្ញុំឲ្យមកខ្ញុំសូមថ្វាយបង្គំដល់ព្រះស្លាប់លឺជីវិតស្មោះព្រះអង្គតែមួយព្រះគុណទ្រង់ដែលផ្ដល់មកទូបង្គំទងសែនទមមិនអាននឹងត្រែងអខ្ញុំនឹងតតាមព្រះថាទូស្លាប់លឺជីវិតខ្ញុំស្មោះព្រះអង្គតែមួយមន្តដាស្តាយដែលបានសម្លាប់ចោលចេនតតាមបាច់ធ្វើកាថ្វាយព្រះយេស៊ូវសូមលឺតយ៉ាងណាក៏ត្រង់តជីវិតបានជឿទៅយ៉ាងណាលាយនឹងទឹកភ្នែកតែយ៉ាងក៏មកទីតាតាមដល់ព្រះសុសញ្ញាតាត្រង់គង់ជាមួយក្រងវេលានាំយ៉ាងស្ពឺតលោកជោគជ័យយ៉ាងចានតគប់ទឹកទីក្នុងកម្ពុជាអពីดึงចំជីវាយ៉ាងនឹងសុទ្រមតបៃឡងបាយ៉ាងណា Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ
ประกาศไว้พระเยซูโศกหรือโตอย่างนาก็ตรอมต่อชีวิตปัจจุบันยามนาเลียน้ำตื้อแผ่แต่ยังก็มาที่ทางตามดาประสูสัญญาตาตรงของเจ้าเมื่อครองเวลยานอมยอมชูต่อโลกจบใจยองเจนตะโกนดีครองคำพูดเจ้าเอาปีดึงเจ้าชีวิตยองหนึ่งสุดตรงตัวใบลงบาดยานนาเพื่อพอหนึ่งเวงชายยองหนึ่งต่อโตลืมโมนาเรียงหนึ่งปกติยืนปอดกรอบชนเช็คไหมตรงสมตรงจองโปโดยอธิษฐานตรงหนึ่งสาวสรองจิตยองไอ้บ้านหนึ่งเรื่องลางโจบันตออัมพินิโลกตรงโจบันตออัมพินิโลกตรงโจบันตออัมพินิโลกตรง 아멘. 기도하겠습니다. 아멘.សូមស្រុំចាអធិដ្ឋានជាមួយគ្នា 하나님 아버지 캄보디아 땅이 하나님의 나라가 임하시길 원합니다. ព្រះម្ចាស់ប្រវត្តិអើយសូមឲ្យព្រះញាមរបស់សត្វទ្រង់ហើយសូមឲ្យទ្រង់បានគង់នៅប្រទេសកម្ពុជា 캄보디아 백성들이 예수 믿고 구원의 역사를 누리게 하여 주시옵소서. សូមព្រះអង្គបានធ្វើពន្ធកិច្ចដើម្បីឲ្យជួយសង្គ្រោះព្រលឹងវិញ្ញាណសម្រាប់ប្រទេសកម្ពុជាផងដែរ 그 일에 여기 모인 한 사람 한 사람이 축복의 통로로 쓰임 받길 원합니다. ដូច្នេះហើយសូមតាមរយៈរៀនកម្មវិធី Zoom ដែលមានលោកគ្រូអ្នកគ្រូនៅទីនេះជាមួយគ្នាសូមព្រះអង្គជួយឲ្យគាត់បានទទួលបានបទពិសោធន៍ហើយតាមរយៈលោកគ្រូអ្នកគ្រូបានប្រទេសកម្ពុជាបានទទួលជឿព្រះតាមពួកគាត់ទាំងអស់គ្នាផងដែរ 예수님 때문에 행복하길 원합니다. ហើយព្រោះតែព្រះយេស៊ូវយើងទាំងអស់គ្នាចង់បានសុភមង្គល 예수 믿고 날마다 구원의 역사를 누리게 하여 주시옵소서. តាមរយៈទទួលជឿព្រះយេស៊ូវគ្រីស្ទឲ្យរាល់ថ្ងៃឲ្យគាត់បានទទួលបានពន្ធកិច្ចនិងសេចក្តីសង្គ្រោះពីទ្រង់ផងដែរ 이 시간도 오직 성령님만 의지합니다. ពេលវេលានេះកូនសូមពឹងតែព្រះញាណបរិសុទ្ធរបស់ព្រះទ្រង់ 우리 영혼 육을 깨워 주십시오. សូមទ្រង់ជួយដាស់តឿនភ្ញាក់ឲ្យព្រលឹងវិញ្ញាណរបស់យើងខ្ញុំបានភ្ញាក់ឡើង 예수 이름으로 기도드렸습니다. សូមអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ 아멘. អាមែន 성경은 분명히 하나의 내용을 가지고 있고 분명한 하나의 목적을 가지고 있습니다. ព្រះគម្ពីរគឺមានផែនការហើយនឹងអត្ថន័យយ៉ាងច្បាស់លាស់នៅក្នុងព្រះគម្ពីរ 그래서 성경을 읽고 대할 때마다 성경의 내용이 무엇이며 그 목적이 무엇인가를 생각해야 하는 것입니다. អញ្ចឹងនៅពេលដែលយើងអានព្រះគម្ពីរម្ដងយើងតែងតែសួរថាតើព្រះគម្ពីរកំពុងនិយាយអំពីអ្វីកំពុងសរសេរអំពីអ្វីតើគោលបំណងព្រះគម្ពីរគឺជាអ្វី 그렇다면 성경의 내용이 무엇이냐 하는 것입니다. ដូច្នេះហើយតើព្រះគម្ពីរអត្ថន័យព្រះគម្ពីរគឺជាអ្វី 그것은 첫째로 인간에게 생명을 주시는 하나님의 일이 쓰여져 있습니다. ទី1នោះគឺតេតងអំពីទី1គឺតេតងអំពីជីវិតរបស់មនុស្ស 다시 말해서 인간에게 생명을 주시는 하나님의 뜻이 들어 있는 것입니다. ទី1នេះគឺនិយាយអំពី
ជីវិតព្រះជាម្ចាស់បានផ្ដល់ជីវិតឲ្យមនុស្សដែលអត្ថន័យក្នុងព្រះគម្ពីរទី1គឺនិយាយថាព្រះជាម្ចាស់បានផ្ដល់ជីវិតរបស់ទ្រង់ឲ្យមកដល់មនុស្ស 그래서 구약 전체를 한마디로 요약하면 너희는 하나님을 믿고 따르면 살리라. អញ្ចឹងក្នុងសញ្ញាចាស់គឺសង្ខេបថានៅពេលបើសិនតែអ្នកទាំងអស់គ្នាទទួលជឿព្រះអ្នកនឹងបានជីវិតនេះក្នុងអត្ថន័យនៃព្រះគម្ពីរសញ្ញាចាស់ 그러니까 미래를 향한 약속, 생명에 대한 약속인 것입니다. នេះគឺជាសេចក្តីសន្យាសម្រាប់ថ្ងៃអនាគតនៅពេលគម្រោងអនាគតគឺសេចក្តីសន្យា 그러더니 신약, 즉 새 약속에서는 너희가 예수 믿으면 살았다. 너희가 믿기만 하면 생명을 가졌다라고 말씀해 주십니다. នៅពេលព្រះគម្ពីរសញ្ញាថ្មីមានន័យសេចក្តីសន្យាថ្មីប្រាប់ថាជឿព្រះយេស៊ូវគ្រីស្ទបានជីវិតជឿព្រះយេស៊ូវគ្រីស្ទនឹងទទួលបានជីវិតនេះគឺសញ្ញាថ្មីគឺនិយាយអញ្ចឹង 그래서 구약과 신약의 공통점을 뽑아내면 생명에 대한 약속이 쓰여져 있는 것입니다. អញ្ចឹងនៅពេលយើងជ្រើសរើសអត្ថន័យសញ្ញាចាស់ហើយសញ្ញាថ្មីជាមួយគ្នាមានថ្មីគឺមានន័យថាទទួលបានជីវិត 그래서 주님 가르쳐 주신 기도를 보면 나라가 임하옵시며 라고 말씀해 주십니다. បើយើងមើលនៅក្នុងលំនាំសេចក្តីអធិដ្ឋានរបស់ព្រះជាម្ចាស់ថ្មីសូមឲ្យរាជទ្រង់សូមឲ្យបំណងព្រះហឫទ័យទ្រង់បានសម្រេចនៅផែនដីដូចនៅឋានសួគ៌ 여기서 말하는 나라는 뭐 캄보디아, 한국 이런 나라를 말씀하시는 것이 아닙니다. អញ្ចឹងនៅផែនដីនេះគឺមិនមែនចង់និយាយថាដូចជាប្រទេសកម្ពុជាដូចប្រទេសកូរ៉េទេមិនចង់មានអីអញ្ចឹងទេ 생명의 나라를 말씀하시는 것입니다. គឺចង់និយាយថាផែនដីនៃចង់និយាយថាសម្រេចនៃជីវិតដែលអ្នកនៅលើផែនដី 생명이 지배하는 나라가 임하시고 평안과 기쁨의 나라가 임하셔서 근심과 절망, 고통에 눌려 있는 자들을 구해달라고 기도하는 것입니다. គឺដើម្បីឲ្យជីវិតដែលរស់នៅលើផែនដីនេះទទួលបានសិទ្ធិសេរីភាពសន្តិភាពសុភមង្គលដើម្បីជួយសង្គ្រោះជីវិតដែលនៅលើផែនដីនឹងឯង 그래서 우리는 기도할 때마다 우리의 기도에 생명을 구하는 것입니다. អញ្ចឹងនៅពេលដែលយើងទិដ្ឋានរាល់ពេលម្ដងគឺយើងស្វែងរកនៃជីវិតយើងទិដ្ឋានស្វែងរកជីវិត 나 자신에게 생명의 나라가 임하게 하옵소서. ន័យថាឲ្យជីវិតរបស់យើងឲ្យជីវិតរបស់ទ្រង់ជីវិតរបស់នគររបស់ទ្រង់បានសម្រេចគង់នៅជាមួយនឹងយើង 생명의 나라가 우리 가정에 임하게 하옵소서. មិនឲ្យជីវិតនៃក្រុមគ្រួសាររបស់យើងឲ្យព្រះអង្គគង់នៅជាមួយជីវិតគ្រួសាររបស់យើង 생명이 지배하는 나라가 우리 사회와 우리나라에 임하옵소서 계속 기도하는 것입니다. គឺអធិដ្ឋានឲ្យព្រះអង្គគង់នៅជាមួយសង្គមរបស់យើងជាតិរបស់យើងគ្រួសាររបស់យើងគឺយើងអធិដ្ឋានរបៀបហ្នឹងឯង 하나님의 절대적인 생명, 영원 불변한 생명, 사망을 저주하고는 능력 있는 생명, 근심을 저주하는 능력 있는 생명, 고통과 불안을 물리치는 능력 있는 생명입니다. ជាជីវិតដែលព្រះអង្គផ្ដល់ឲ្យមានអំណាចទៅលើភាពច្របូកច្របល់ភាពកតោកភាពលំបាករបិនភាពបណ្ដាសាឈ្នះលើស្ដីហិនវិនាសឈ្នះនឹងស្ដីស្លាប់នេះគឺជាជីវិតដែលព្រះអង្គប្រទានពរឲ្យយើងឈ្នះកាលទីនោះ 질병을 물리치는 능력 있는 생명, 가난을 물리치는 능력 있는 생명이 나와 가정, 우리 사회, 국가 모든 믿는 자들에게 지배하셔서 생명으로 살도록 기도하는 것입니다. ចឹងដែលយើងអធិដ្ឋាននឹងឲ្យជីវិតរបស់យើងនឹងបានឈ្នះនៃភាពកតោកសោកសង្រេងលំបាករបិនឈ្នះជំងឺឈ្នះភាពក្រីក្រគឺយើងអធិដ្ឋានគឺសុំឲ្យឈ្នះកាលនឹងឯង 그래서 성경에서 생명을 깨닫고 그 생명을 소유하고 경험하면 우리는 그 순간부터 근심과 불안, 고통, 질병, 사망, 가난으로부터 노연하게 되는 것입니다. ចឹងជីវិតនឹងឯងគឺតាមរយៈព្រះវិញ្ញាណបរិសុទ្ធបានដាស់តឿនយើងឲ្យយើងដឹងខ្លួនហើយបានយើងឈ្នះនៃជំងឺមានជីវិតឈ្នះជំងឺឈ្នះភាពក្រីក្រឈ្នះបណ្ដាសាឈ្នះស្ដីរងទុក្ខវេទនាគឺព្រះអង្គបានផ្ដល់យើងឈ្នះកាលទីនោះគឺរបៀបនឹងការអធិដ្ឋាននឹងឯង 그리고 두 번째 성경은 생명을 주시는 예수 그리스도에 대해서 말씀하고 있습니다. ហើយទី2
ព្រាមគម្ពីរហ្នឹងឯងគឺនិយាយអំពីការប្រទានឲ្យជីវិតគឺព្រះយេស៊ូវគ្រីស្ទ 그러니까 성경은 생명에 대한 내용이 쓰여져 있는데 그 생명을 바로 예수 그리스도가 주신다라는 것입니다. អញ្ចឹងក្នុងព្រះគម្ពីរហ្នឹងនិយាយអំពីថានឹងផ្ដល់ឲ្យជីវិតហ្នឹងគឺអ្វីជីវិតហ្នឹងគឺនិយាយអំពីព្រះយេស៊ូវគ្រីស្ទហ្នឹងឯង 이것이 하나님이 제시한 유일한 방법입니다. នេះគឺជារបៀបដ៏អស្ចារ្យមួយដែលព្រះអង្គបានប្រទានពរដល់យើង 요한복음 5장 37절에 하나님도 예수 그리스도만을 증거하고 계시다라고 말씀하십니다. នៅក្នុងព្រះគម្ពីរយ៉ូហានចំពុក5ខ37ប្រាប់ថាព្រះយេស៊ូវគ្រីស្ទគឺជាទីបន្ទាល់ 요한복음 5장 39절에서도 성경도 예수 그리스도만을 증거하고 있다고 말씀하십니다. ហើយនៅចំពុកយ៉ូហាននៅដែរចំពុក5ខ39ក៏និយាយអំពីព្រះញាណបរិសុទ្ធធ្វើទីបន្ទាល់អំពីព្រះយេស៊ូវគ្រីស្ទដែរ 요한복음 5장 39절에서는 요한복음 15장 26절에서는 성령도 예수 그리스도를 증거한다라고 말씀하십니다. នៅយ៉ូហានចំពុក15ខម៉ានមិញប៉ុន្តែប្រាប់ថាព្រះញាណបរិសុទ្ធក៏ធ្វើទីបន្ទាល់អំពីព្រះយេស៊ូវគ្រីស្ទដែរ 뿐만 아니라 요한복음 15장 27절에서 예수와 더불어 있었던 성도도 예수 그리스도를 증거한다라는 것입니다. ហើយមិនត្រឹមប៉ុណ្ណោះទេនៅយ៉ូហានដូចគ្នាដែរចំពុក15ខ27ប្រាប់ទៀតថាព្រះញាណបរិសុទ្ធព្រះយេស៊ូវគ្រីស្ទធ្វើទីបន្ទាល់អំពីព្រះយេស៊ូវគ្រីស្ទដូចគ្នាដែរ 그래서 하나님의 목적, 성경의 목적은 예수 그리스도를 믿게 하는 데 있는 것입니다. អញ្ចឹងគោលបំណងព្រះហឫទ័យរបស់ព្រះគោលបំណងរបស់ព្រះគម្ពីរគឺធ្វើទីបន្ទាល់អំពីព្រះយេស៊ូវគ្រីស្ទ 그런데 여기서 잠깐 생각해 볼 것이 있습니다. អញ្ចឹងដល់ទីនេះយើងមានចំណុចមួយដែលយើងចាំបាច់ត្រូវឲ្យយើងគិតជាមួយនឹងគ្នា 그렇다면 나는 예수를 믿는데 어떤 예수를 믿고 있냐 하는 것입니다. តែឥឡូវយើងជឿព្រះយេស៊ូវគ្រីស្ទហើយតើយើងជឿព្រះយេស៊ូវគ្រីស្ទយ៉ាងម៉េចព្រះយេស៊ូវយ៉ាងម៉េចដែលយើងកំពុងជឿនឹង 많은 사람들이 예수를 단지 복 주는 분으로만 믿는다라는 것입니다. មនុស្សជាច្រើនគិតថាព្រះយេស៊ូវគ្រីស្ទជាម្ចាស់នៃព្រះពរអញ្ចឹងជឿព្រះដែលជាព្រះពរ 이 땅에서 돈 잘 벌게 해주는 예수, 성공시켜주는 예수, 건강하게 해주는 예수, 그 예수가 아닙니다. អញ្ចឹងព្រះយេស៊ូវដែលយើងកំពុងជឿទ្រង់មិនមែនតែជាព្រះដែលនៃប្រទានពរជាព្រះដែលព្យាបាលជំងឺជាព្រះដែលធ្វើឲ្យជោគជ័យជាព្រះដែលឈ្នះទាំងអស់មិនមែនជាព្រះដែលយើងផ្ដោតតែមួយប៉ុណ្ណោះនោះទេ 죽을 수밖에 없고 저주받을 수밖에 없는 우리를 살리시려고 십자가에서 피 흘리신 이 예수님을 믿는 것입니다. យើងដែលយើងផ្ដោតសំខាន់គឺជឿទៅលើព្រះយេស៊ូវគ្រីស្ទដែលទ្រង់សគត់តែមួយដងដែលទ្រង់ព្រះបង្ហូរព្រះលោហិតទ្រង់តែមួយដងដើម្បីសង្គ្រោះបាបរបស់យើងនោះគឺជាព្រះយេស៊ូវដែលយើងកំពុងតែជឿ 바로 성경은 이 예수님에 대해서 말하고 있는 것입니다. ទាំងអស់នឹងឯងក្នុងព្រះគម្ពីរនេះគឺនិយាយទាំងអស់គឺនិយាយអំពីជីវិតគឺនិយាយទាក់ទងទៅលើព្រះយេស៊ូវគ្រីស្ទ 그런데 여전히 자기 중심으로 성경을 읽고 있다고 한다면 그 말씀을 우리는 체험할 수 없습니다. អញ្ចឹងយើងបើសិនជាអានព្រះគម្ពីរយើងតែងតែមានការប៉ះពាល់ចិត្តអំពីទទួលបទពិសោធន៍ពីក្នុងព្រះគម្ពីរ 성경의 주인공은 내가 아니라 예수 그리스도입니다. អញ្ចឹងតួឯកនៅក្នុងព្រះគម្ពីរហ្នឹងមិនមែនជាយើងទេពេលខ្លះយើងអានព្រះគម្ពីរធ្វើឲ្យយើងកំពុងដើរតួក្នុងព្រះគម្ពីរតួឯកនៅក្នុងព្រះគម្ពីរនោះគឺព្រះយេស៊ូវគ្រីស្ទ 예수님을 주어로 두고 말씀을 읽을 때 비로소 하나님의 이 말씀은 나에게 실제가 되는 것이요 순종할 수 있게 되는 것입니다. នៅពេលអានព្រះគម្ពីរបានសម្ដែងចេញមកដើម្បីឲ្យបានលឺដល់ត្រជារបស់យើងហើយយើងគោរពនិងប្រតិបត្តិតាមព្រះបន្ទូលរបស់ព្រះ 그렇기에 우리는 이 성경의 내용과 목적을 따라서 예수 그리스도를 믿을 때 우리는 하나님의 자녀가 되고 자녀의 특권을 누리게 되는 것입니다. នៅពេលយើងអានព្រះគម្ពីរហើយទទួលបានព័ត៌មានហើយធ្វើតាមព្រះបន្ទូលជឿលើព្រះបន្ទូលនឹងឯងយើងនឹងទទួលអំណាចបានខ្លាចជាកូនរបស់ព្រះ 그런데 의문이 생깁니다. ប៉ុន្តែមានតបកិច្ចលេចឡើងដើម្បីឲ្យយើងត្រូវតែធ្វើតាម 분명 하나님의 자녀된 특권을 누리며 살면 되는데 지금 내 삶을 보면 그렇지 않다라는 것입니다. ឥឡូវយើងត្រឡប់ខ្លាចជាកូនព្រះហើយហេតុអីក៏យើងរស់នៅជាកូនរបស់ព្រះហេតុអីក៏ត្រូវតែមានតបកិច្ចអីទៀតត្រូវធ្វើ 왜 그럴까요? ហេតុអ្វីបានអញ្ចឹង 그것은 이 세상에는
우리를 속이는 세력이 있기 때문입니다. ហេតុអីយើងចាំបាច់ត្រូវមានតាមកិច្ចត្រូវធ្វើពីព្រោះអីនៅលើផែនដីយើងនេះពិភពផែនដីនេះគឺមានវិញ្ញាណមួយទៀតដែលកំពុងបោកបញ្ឆោតយើង 사단, 즉 마귀가 우리를 계속 속이기 때문입니다. តាមកិច្ចដែលយើងត្រូវធ្វើនោះដោយសារអីមានអរិយសាតាំងវិញ្ញាណអាក្រក់ខ្មោចព្រាយបិសាចនោះវាកំពុងបោកបញ្ឆោតយើងនៅលើផែនដីនេះ 사단의 성격은 속이는 것이기 때문에 인간을 끊임없이 속이는 것을 하고 있습니다. អត្តចរិតឬអកប្បកិរិយារបស់អរិយសាតាំងវាតែងតែបោកបញ្ឆោតមនុស្សទាំងអស់នៅលើដែលកំពុងរស់នៅលើផែនដីនេះ 누구를 만나든지 속이는 일을 하는 것입니다. មិនថាវាជួបនរណាទេគឺវានាំអ្នកនោះឯងឲ្យចេះបោកបញ្ឆោតគ្រប់ទាំងអស់នឹងឯង 야, 예수 믿어도 별거 없어. ថាវាប្រាប់ថាអូជឿព្រះយេស៊ូវគ្រីស្ទដោយមានអីផ្លែកផង 예수 이름으로 기도한다고 응답받을 것 같아? 아니야. ថាបើយើងអធិដ្ឋាននៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទមើលទៅដូចជាបានចម្លើយមិនបានចម្លើយអញ្ចឹងទេវាពង្រៀនមិនឆោតអញ្ចឹង 야, 이 세상 봐봐. 예수 안 믿어도 잘 살아. ហើយវាបង្ហាញទៀតថាមើលគេមិនជឿព្រះយេស៊ូវគ្រីស្ទផងគេមានគេធូរធារជាងយើងនឹងជឿព្រះយេស៊ូវគឺបង្ហាញបោកបញ្ឆោតយើងរបៀបហ្នឹងឯង 너 지금 말씀대로 살면 망할 수밖에 없어. ប្រសិនបើឯងរស់នៅតាមព្រះបន្ទូលរបស់ព្រះនឹងបរាជ័យហើយវាបង្រៀនអញ្ចឹង 이렇게 여러 모습, 여러 환경으로 속이려고 한다라는 것입니다. នាងគឺជាចលនាឬអកប្បកិរិយាឬលក្ខណៈរបស់អរិយសតាំងកំពុងតែបោកបញ្ឆោតមនុស្ស 그런데 성경은 하나님의 생명을 받은 너희는 속지 말라라는 것입니다. ហើយប៉ុន្តែព្រះគម្ពីរបានប្រាប់ទៀតប្រាប់ថាកុំឲ្យចាញ់លបួងកុំឲ្យបញ្ឆោតកូនព្រះឡើយ 새 생명을 소유한 너희는 속지 말아라. ប្រាប់ថាកុំឲ្យបោកបញ្ឆោតជីវិតជាកូនព្រះឡើយ 속지 않고 나아가면 말씀을 경험하고 능력을 체험한다라는 것입니다. ចឹងដើម្បីយើងកុំចាញ់បោកអរិយសតាំងយើងត្រូវតែមានព្រះបន្ទូលហើយជាប់ជាមួយព្រះបន្ទូលហើយដើរចេញទៅ 그런데 조금만 몸이 아프면 걱정부터 하고 무슨 일이 안 풀리면 아 망했나 보다 생각하고 부정적인 생각과 근심으로 우리를 채우고 있지 않냐라는 것입니다. ប៉ុន្តែបន្តិចក្រោយមកនៅពេលដែលរាងកាយយើងចាប់ផ្ដើមឈឺហើយចាប់ផ្ដើមភ័យចាប់ផ្ដើមគិតច្រើនមានន័យថាយើងនេះជាសញ្ញាដែលយើងកំពុងធ្លាក់នៅក្នុងការបោកបញ្ឆោតរបស់អរិយសតាំង 그렇기 때문에 속지 말라라는 것입니다. អញ្ចឹងហើយបានយើងថាយើងកុំឲ្យចាញ់បោកអរិយសតាំង 그래서 성경은 속지 말아라 말씀하시면서 내가 정신 차려야 속지 않는 것이 아니라 속지 않으시는 유일하신 한 분 예수님을 의지하고 따르라고 말씀하고 있습니다. គឺព្រះអង្គប្រាប់ថាយើងកុំឲ្យចាញ់បោកអរិយសតាំងគឺយើងគឺរស់នៅក្នុងព្រះបន្ទូលរបស់ព្រះទើបរបៀបនេះទើបយើងយកឈ្នះនៃការចាញ់បោករបស់អរិយសតាំងបាន 아 속지 말아야지 나를 의지하는 것이 아니라 속지 않으시는 예수님 안에 있을 때만 속지 않는다라는 것입니다. យើងមិនមែនពឹងផ្អែកលើខ្លួនយើងថាកុំឲ្យចាញ់បោកបញ្ឆោតអរិយសតាំងកុំឲ្យចាញ់បោកអរិយសតាំងមិនមែនទេគឺយើងពឹងផ្អែកទៅលើព្រះវិញ្ញាណបរិសុទ្ធពឹងផ្អែកទៅលើព្រះយេស៊ូវគ្រីស្ទឲ្យអាងប្រជាស្អាតទ្រង់ដើម្បីកុំឲ្យយើងចាញ់បញ្ឆោតរបស់អរិយសតាំង 사단은 끊임없이 하나님에 대한 이해를 속이고 하나님에 대한 오해를 갖게 해서 하나님이 아닌 세상 관심만을 갖게 합니다. អរិយសតាំងវាបាននាំឥតឈប់ឈរនាំមនុស្សបោកបញ្ឆោតឲ្យមនុស្សឥតឈប់ឈរទ្រព្យសម្បត្តិលោកីយ៍ជាច្រើនបាននាំមនុស្សឥតឈប់ឈរសូម្បីតែមួយវិនាទីគឺបង្ហាញបោកបញ្ឆោតគ្រប់ពេលវេលា 하나님에 대해서 오해하게 만들어서 예수 그리스도를 모르게 하는 것입니다. វាធ្វើឲ្យមនុស្សបានយល់ច្រឡំជាមួយនឹងព្រះហើយធ្វើឲ្យមនុស្សទាំងអស់គ្នាឲ្យភ័ន្តច្រឡំជាមួយនឹងព្រះយេស៊ូវកុំឲ្យស្គាល់ព្រះយេស៊ូវគ្រីស្ទផងដែរ 그래서 고린도후서 4장 4절에 그 중에 이 세상 신이 믿지 아니하는 자들의 마음을 혼미케 하여 그리스도의 영광의 복음의 광채가 비추지 못하게 함이니 그리스도는 하나님의 형상이니라. ជាមួយក្នុងព្រះគម្ពីរកូរិនថូសខ្សែទី2ចំពុក4ខ4ជាពួកអ្នកដែលព្រះរបស់លោកីយ៍នេះបានបង្គាប់ដល់គំនិតពួកគេមិនជឿក្រែងស្មើពន្លឺនៃដំណឹងល្អដែលសម្ដែងពីសេរីល្អនៃព្រះគ្រីស្ទដ៏ជារូបអង្គព្រះបានភ្លឺមកដល់គេ 그러니까 사단이란 놈은
사망 권세가 뺏기고 죽을 날을 기다리는 사형수처럼 감옥에 있으면서 감옥 밖에 있는 이 사람들에게, 우리들에게 더 큰 소리로 외치며 속인다라는 것입니다. ចឹងអរិយសតាំងដែលជាភាវៈដ៏អាក្រក់មួយនេះវាកំពុងតែនៅឋាននរកហើយនៅជាមិនថាច្បាប់របស់ព្រះកំពុងចងសង្កត់រួចជំនុំជម្រះវារួចហើយប៉ុន្តែវានៅតែចេញសម្លេងឱកាសបោកបញ្ឆោតមនុស្សដែលកំពុងរស់នៅលើផែនដីយើងនេះ 그래서 야고보서 1장 16절에 내 사랑하는 형제들아 속지 말라. ហើយបានទៀតក្នុងព្រះគម្ពីរយ៉ាកុបប្រាប់ទៀតថាចូលកំបោកបញ្ឆោតរះរបស់អញសោះឡើយ 마태복음 24장 4절에서 예수께서 대답하여 이르시되 너희가 사람의 미혹을 받지 않도록 주의해라. ហើយក្នុងព្រះគម្ពីរមួយទៀតប្រាប់ថាចូលឲ្យប្រយ័ត្នកុំឲ្យយើងចាញ់បោកបញ្ឆោតលោកីសោះឡើយ 고린도후서 2장 11절에서도 사단에게 속지 않게 하려는 것이 하나님의 뜻이라고 말씀하십니다. នៅក្នុងព្រះគម្ពីរកូរិនថូសទៀតប្រាប់ទៀតថាការដែលយើងមិនចាញ់បោកបញ្ឆោតអរិយសតាំងនោះឯងគឺជាបំណងព្រះហឫទ័យរបស់ព្រះ 그런데 우리는 예수 믿고 하나님의 길을 걷게 되었으면서도 여전히 사단의 속임, 그 귀신들의 속아서 방황하는 신앙생활을 하고 있지 않냐라는 것입니다. តែសំខាន់នោះតើយើងជាមនុស្សដែលយើងកំពុងរស់លោកីនេះតើជីវិតយើងរាល់ថ្ងៃនេះតើយើងមិនបានដើរនៅក្នុងផ្លូវនៃការចាញ់បោករបស់អរិយសតាំងដែរឬទេ 그러므로 첫째 마귀를 대적해야 합니다. ទីមួយនេះយើងត្រូវតែបញ្ឆាំងតតាំងជាមួយអរិយសតាំង 야고보서 4장 7절에 그런즉 너희는 하나님께 복종할지어다 마귀를 대적하라 그리하면 너희를 피하리라. ពីមើលក្នុងយ៉ាកុបចំពុក4ខ7ដូច្នេះត្រូវចោះចូលចំពោះព្រះហើយតស៊ូនឹងអារ្យវិញចោះនោះវានឹងរត់ចេញពីអ្នករាល់គ្នាទៅ 오늘 아침에 정말 행복했는데 저녁에 두려움으로 가득 차거나 갑자기 우울했다가 뭐 미래에 대한 걱정으로 자포자기한다면 이것이 너무 이상하지 않습니까? ជាងមើលពីព្រឹកមិញមានសប្បាយមានសុភមង្គលមានអំណរនៅពេលល្ងាចឡើងចាប់ដើមកើតទុកហើយមានបញ្ហាជួបឡើងកើតទុកតើវាចម្លែកទេបើសិនមានស្ថានភាពអញ្ចឹង 그것은 사단이 속임에 그냥 넘어가기 때문입니다. នេះឯងមានន័យថាម៉េចយើងកំពុងតែចាញ់បោកបញ្ឆោតរបស់អរិយសតាំងហើយ 그럴 때마다 우리는 고백하면 되는 것입니다. នៅពេលយើងជួបស្ថានភាពអញ្ចឹងមែនយើងត្រូវតែសារភាពភ្លាមមួយរំពេចហ្នឹង 나를 속이는 더러운 사단, 더러운 귀신들은 예수 이름으로 떠나가라. ប្រាប់ថាវិញ្ញាណអាក្រក់វិញ្ញាណអរិយសតាំងដែលកំពុងបោកបញ្ឆោតខ្ញុំក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទសូមឲ្យចេញទៅ 생각해 보십시오. 우리 집에 도둑이 들었는데 그 도둑을 발견하고 아 도둑님 나가세요 이렇게 하지 않습니다. យើងមើលឧទាហរណ៍យើងជាផ្ទះមានចោរចូលផ្ទះយើងចោរចូលផ្ទះហើយយើងឃើញចោរឬហើយយើងប្រាប់ថាអូលោកចោរសូមលោកចោរចេញពីផ្ទះខ្ញុំទៅតើយើងប្រាប់វាអញ្ចឹងឯង 이 나쁜 놈아, 이 도둑놈아 소리치면서 나가라고 하지 않겠냐는 것입니다. គឺយើងត្រូវចោរវាធ្វើយើងសលេងស្រាលវាមិនខ្លាចទេវាខ្លាចសំលេងខ្លាំងវាព្រោះវាខ្លាចលឺសំលេងរំពងដល់អ្នកក្រៅយើងត្រូវថាអាចោរចង្រៃចេញពីទីយើងទៅយើងត្រូវតែស្រែកអញ្ចឹង 왜 부정적인 생각, 두려움, 걱정을 내가 품고 그냥 내 거라고 여기고 있냐 하는 것입니다. អញ្ចឹងមានន័យថាភាពគំនិតអវិជ្ជមានគំនិតស្មុគស្មាញដែលមាននៅក្នុងខ្លួនរបស់យើងក្នុងគំនិតរបស់យើងប្រសិនបើយើងធ្វើស្ងៀមក្នុងហាត់គឺវានៅតែតោងជាមួយនឹងយើងអញ្ចឹងឯង 예수 이름으로 명하노니 나에게 부정적인 생각을 주는 더러운 귀신아 떠나가라. យើងត្រូវប្រកាសខ្លាំងក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទសូមឲ្យគំនិតអវិជ្ជមានគំនិតចង្រៃវិញ្ញាណអរិយសតាំងនៅក្នុងខ្ញុំសូមចេញក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទយើងប្រកាសវាអញ្ចឹង 예수 이름으로 명하노니 나에게 두려움과 걱정을 주는 더러운 귀신아 지금 떠나가라. ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទសូមឲ្យភាពព្រួយបារម្ភភ័យព្រួយកង្វល់ខ្វល់ខ្វាយក្នុងខ្លួនខ្ញុំនោះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទសូមឲ្យឯងចេញទៅ 나를 속이는 더러운 영들을 내가 예수 이름으로 대적해야 한다라는 것입니다. វិញ្ញាណអាក្រក់ដែលកំពុងបោកបញ្ឆោតរបស់ខ្ញុំនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទសូមឲ្យវាចេញទៅ 그리고 둘째로
진리로 살아가라고 말씀하고 계십니다. ទី2 តែមិនតែយើងត្រូវរស់នៅក្នុងសេចក្តីពិត 하나님의 길을 걷는 우리가 진리로 살 때 속지 않는다라고 말씀해 주십니다. ព្រះអង្គប្រាប់ថាយើងជាកូនព្រះដែលយើងរស់នៅក្នុងសេចក្តីពិតនោះគឺយើងមិនធ្លាក់ក្នុងសេចក្តីការបញ្ឆោតរបស់រាជសតាំងទេ 진리는 진짜라는 뜻과 법이라는 뜻을 가지고 있습니다. សេចក្តីពិតគឺមានជប់នៅជាមួយនឹងច្បាប់ហើយនឹងសេចក្តីពិតដែលសម្រាប់ឲ្យជីវិតរបស់យើងដើរតាម 그러니까 진리는 진짜 법입니다. សេចក្តីពិតគឺជាច្បាប់ពិតសេចក្តីពិតគឺជាច្បាប់ពិត 그러니까 이 속이는 건 가짜 아닙니까? អញ្ចឹងតើវាអាចនៅជាមួយនឹងភាពលួងលោមភាពបោកបញ្ឆោតបានទេ 가짜는 가짜예요. បាទអញ្ចឹងភាពคล้ายគឺជាคล้าย 진짜 앞에서 아무런 맥도 치지 못합니다. 아무런 힘이 អញ្ចឹង 없습니다. ពិតហើយនឹងคล้ายคล้ายវាមិនអាចមកតតាំងមិនអាចឈរជាមួយតតាំងជាមួយភាពពិតបាននោះទេ 생각해 보면 내 생각이 진짜인지 아닌지 모르기 때문에 여기 있어야 행복한지 저것을 해야지 행복한지 모르기 때문에 속는 것입니다. អញ្ចឹងយើងគិតមើលជាមួយគ្នាគំនិតរបស់យើងបើសិនយើងមិនដឹងថាអានេះពិតឬមិនពិតឬคล้ายមិនคล้ายតាំងតែយើងហ៊ានតែយល់ច្រឡំអញ្ចឹងគឺយើងកំពុងតែធ្លាក់ខ្លួនក្នុងការបោកបញ្ឆោតរបស់រាជសតាំងហើយ 이 세상 사람들은 세상이 말하는 것이 진짜라고 여깁니다. អញ្ចឹងមនុស្សលោកីទាំងមូលកំពុងតែគិតរបៀបនេះថា 그래서 돈에 목숨 걸고 학벌에 목숨 걸고 성공의 기준도 불행하다는 기준도 망한다는 기준도 세상의 그 기준에 맞춥니다. អញ្ចឹងមនុស្សលោកីនេះឯងគេតែងតែចំណាយជីវិតរបស់គេខ្វល់ខ្វាយនឹងលុយហើយខ្វល់ខ្វាយនឹងទ្រព្យសម្បត្តិខ្វល់ខ្វាយនឹងតំណែងឋានៈនេះគឺជាជីវិតរបស់លោកីដែលគេទៀមទាត្រូវការនោះ 거기에서 기뻐하기도 하고 좌절하기도 합니다. អញ្ចឹងគេតែងតែបថុយជីវិតរបស់គេដើម្បីលុយដើម្បីជីវិតរបស់គេដើម្បីសម្រាប់ការអប់រំមានច្រើនទៀតនឹងការសប្បាយចិត្តរបស់គេគឺតែងបថុយនឹងការនោះ 그렇게 쉽게 속고 방황하는 것입니다. អញ្ចឹងហើយដោយការគេបថុយពេកនឹងការនោះអញ្ចឹងគេគិតអ្វីងាយហើយស្រួលដោយសារគេពឹងផ្អែកនឹងការបថុយបឋាន 그래서 하나님은 우리에게 속지 않는 법인 진리에 적용되며 살아가라고 말씀하시는 것입니다. អញ្ចឹងព្រះអង្គម្ចាស់បានប្រាប់យើងថាកុំឲ្យយើងយល់ច្រឡំស្ដីពិតឲ្យសោះ 진리는 세상에서 배울 수도 없고 알 수도 없습니다. អញ្ចឹងស្ដីពិតនឹងឯងគឺពង្រៀនវាមនុស្សលោកីមិនអាចឲ្យស្គាល់ស្ដីពិតមិនអាចក្លែងបន្លំជាមួយនឹងការមិនពិតរបស់លោកីបានទេ 오직 하나님께서 성경을 통해서 우리에게 속지 않는 법, 진리를 가르쳐 주십니다. អញ្ចឹងស្ដីពិតគឺជាព្រះជារបស់ព្រះដែលទ្រង់បានបង្រៀនយើងតាមរយៈព្រះញាមសាស្ត្រឲ្យស្គាល់ថានេះគឺជាច្បាប់របស់ព្រះ 그렇게 우리는 하나님의 말씀을 가까이 해야 합니다. ដូច្នេះហើយយើងត្រូវតែខ្លួនយើងត្រូវតែឲ្យបានជាប់ជាមួយនឹងព្រះបន្ទូលរបស់ព្រះ 그리고 그 말씀에 나를 계속 비춰보는 것입니다. ចឹងហើយយើងគឺជាពលឺហើយយើងបានត្រូវតែជាពលឺជាតួពលឺយើងត្រូវតែមានតួនាទីក្នុងការឆ្លោះបញ្ចាំង 하나님의 말씀을 듣고 하나님의 말씀을 읽으면서 아 나는 세상의 말에 속고 있는 것은 아닌지 점검해야 한다라는 것입니다. ចឹងនៅពេលយើងស្ដាប់ព្រះបន្ទូលនៅពេលយើងអានព្រះបន្ទូលយើងសួរខ្លួនថាតើយើងកំពុងតែធ្លាក់នៅក្នុងការបោកបញ្ឆោតរបស់រាជសាំងដែរឬទេ 막 사단이 막 뿔 달려가지고 막 겁을 주면서 우리를 속이지 않습니다. អរិយសតាំងវាមិនមកសម្ដែងខ្លួនដូចជាភ្លើងមកកាយសាហាវគំរាមរបស់យើងមកសម្ដែងតតាំងរបស់យើងនៅមុខយើងនោះទេ 아마 막 뿔 달리고 무섭게 달려오면은 아 이건 사단이구나 다 대적하실 것입니다. អញ្ចឹងប្រសិនបើអរិយសតាំងវាពាក់ភ្លើងពាក់ស្នែងឬមកគំរាមកំហែងមកលឡាដើម្បីគំរាមយើងដើម្បីមកសន្លត់ជើងបោកបញ្ឆោតជើងមែនអញ្ចឹងមែននោះ 사단은 내 생각으로부터 속입니다. អរិយសតាំងវាមិនមែនសម្ដែងមកបញ្ឆោតយើងតាមស្ថានភាពដែលនិយាយខាងលើនោះទេ
គឺវាមកបោកបញ្ឆោតយើងតាមការគិតរបស់យើង 생각으로부터 좌절하게 하고 두렵게 하고 순종하지 못하게 합니다. វាចាប់ដើមចូលខ្លួនលួចចូលខ្លួនមកតាមគំនិតរបស់យើងតាមការគិតរបស់យើងយ៉ាងស្រឹមហើយចាប់ដើមបញ្ឆោតយើងនៅពេលនោះឯងហើយចាប់ដើមបោកបញ្ឆោតយើងពេលនោះឯង 그 생각에 속기 전에 우리는 하나님의 말씀으로 내 생각을 채워야 하는 것입니다. អញ្ចឹងកុំឲ្យវាបោកបញ្ឆោតតាមគំនិតរបស់យើងមុននឹងកុំឲ្យវាបោកបញ្ឆោតរបស់យើងត្រូវតែគិតអំពីព្រះបន្ទូលរបស់ព្រះ 내 생각도 내 마음도 내가 바라보는 것도 말씀으로 채우는 것입니다. ឲ្យយើងពេញទាំងអស់ទាំងគំនិតរបស់យើងទាំងពាក្យសម្ដីនិយាយរបស់យើងការគោលបំណងរបស់យើងការសម្លឹងមើលរបស់យើងគឺពេញដោយព្រះបន្ទូលរបស់ព្រះ 하나님께서 이스라엘 백성들에게 여리고성을 함락하라고 하셨을 때 하나님의 주신 말씀 그 방법은 여리고성을 6일 동안 한 바퀴씩 7일 때는 7바퀴를 돌고 소리를 지르라고 하셨습니다. ព្រះជាម្ចាស់បានបង្គាប់ឲ្យជនជាតិអ៊ីស្រាអែលទៅធ្វើសង្គ្រាមនៅទីក្រុងនៅទៅវាយយកទីក្រុងយេរីកូប្រាប់ថានៅពេលដើរជំវិញដើរមួយថ្ងៃដើរមួយជុំ6ថ្ងៃ ហើយដើរមួយជុំមួយថ្ងៃមួយជុំដល់ពេលថ្ងៃទី7ដើរ7ជុំហើយបញ្ចេញសម្លេងប្រកាសសម្លេងឡើង 이게 상식으로는 말이 안 됩니다. ជាងមើលមួយថ្ងៃមួយជុំ6ថ្ងៃ6ជុំហើយដល់ថ្ងៃទី7ជុំនេះគឺជារបៀបយកឈ្នះមិនអាចយកឈ្នះបានទេ 전쟁의 방법이 성을 도는 것이라니 세상의 기준으로 볼 때는 100% 지는 전쟁입니다. យើងមើលពីសកម្មភាពធ្វើសង្គ្រាមរបស់ជនជាតិអ៊ីស្រាអែលដើម្បីយកទីក្រុងយេរីកូដើម្បីគ្រាន់តែធ្វើសង្គ្រាមគ្រាន់តែឆ្វែលទីក្រុងគេនេះគឺជារបៀបធ្វើសង្គ្រាមដែលយើងមើលទៅគំនិតរបស់លោកីមើលទៅគឺចាញ់ 100% ហើយ 그런데 여호수아와 그 이스라엘 백성들은 하나님 말씀대로 생각하고 말씀대로 행했습니다. ប៉ុន្តែយើងមើលពីលោកយូស្វេដែលគាត់ធ្វើហើយរស់នៅតាមព្រះបន្ទូលរបស់ព្រះទទួលព្រះបន្ទូលព្រះអង្គទាំងប្រមាណធ្វើតាមព្រះបន្ទូលរបស់ព្រះ 그러자 어떻게 됐습니까? ចឹងមើលការធ្វើតាមព្រះបន្ទូលព្រះអង្គវានឹងคล้ายទៅជាយ៉ាងម៉េច 여리고 성이 무너지고 그 성을 얻었습니다. គឺដល់ធ្វើតាមព្រះបន្ទូលព្រះអង្គទីក្រុងយេរីកូកំផែងទីក្រុងយេរីកូត្រូវបានដួលរលំហើយទទួលបានទីក្រុងយេរីកូមកក្នុងដៃ 왜냐하면 우리에게 진정한 승리는 하나님이 주셔야 하고 진정한 응답도 하나님이 주셔야 하고 결국 하나님이 이루셔야 하기 때문입니다. ពីព្រោះអីជ័យជំនះអ្វីទាំងអស់គឺព្រះអង្គជាអ្នកឲ្យជោគជ័យអំណរអរសប្បាយអ្វីទាំងអស់គឺព្រះអង្គឲ្យមកក្នុងដៃរបស់យើង 그렇게 내 생각 내 경험이 아니라 하나님의 말씀대로 살아가기만 하면 우리는 하나님의 놀라운 역사를 누리게 되는 것입니다. ចឹងមិនមែនពឹងផ្អែកទៅលើបទពិសោធន៍របស់យើងពឹងផ្អែកទៅលើគំនិតរបស់យើងនោះទេគឺពឹងផ្អែកទៅលើបំណងព្រះហឫទ័យរបស់ព្រះប៉ុណ្ណោះ 내 느낌과 내 상황과 상관없이 말씀으로 살면 좌로나 우로나 흔들리지 않고 속지 않으며 복음을 오늘 누리게 되는 것입니다. យើងមិនមែនរស់នៅតាមឆន្ទៈរបស់យើងទៅតាមអារម្មណ៍របស់យើងទៅតាមភិនភាគរបស់យើងនោះទេឬក៏ឆ្វេងផងស្ដាំផងរង្គើចោះរង្គើឡើងមិនទេគឺរស់នៅតាមព្រះបន្ទូលរបស់ព្រះអង្គរស់នៅតាមបំណងព្រះហឫទ័យរបស់ព្រះអង្គពេលណាក៏ដោយនឹងទទួលបានជ័យជំនះ 그러므로 우리는 속을 필요가 없습니다. ដល់ពេលអញ្ចឹងហើយយើងមិនខ្លាចការបោកបញ្ឆោតរបស់អរិយសតាំងទេ 그런데 예수 믿는 사람 중에서도 여전히 근심에 속아 있고 불안에 속아 있는 사람이 많다라는 것입니다. អញ្ចឹងហើយយើងមើលជីវិតជាអ្នកជឿព្រះយេស៊ូវគ្រីស្ទមនុស្សជាច្រើនដែលជឿព្រះយេស៊ូវគ្រីស្ទគាត់កំពុងតែរស់នៅក្នុងភាពភ័យព្រួយភាពច្បោកច្បល់ច្រើនគ្នាណាស់ 미리 걱정하고 미리 염려하고 미리 두려워하는 거 그것은 속는 것입니다. ហើយគាត់បានកំពុងភ័យនៃការជីវិតនៃអនាគតរបស់គាត់ជីវិតនៃការទំនាក់ទំនងនៃថ្ងៃអនាគតរបស់គាត់នេះគឺដល់គាត់ភ័យរបៀបនេះនឹងគាត់មិនថាម៉េចគាត់កំពុងតែចាញ់បោកបញ្ឆោតរបស់អរិយសតាំងហើយ 그래서 성경은 오늘 염려는 오늘로 끝내라라고 말씀하십니다. ក្នុងព្រះគម្ពីរបានប្រាប់ថាការភ័យព្រួយរបស់អ្នកត្រូវបានចប់ត្រឹមថ្ងៃនេះ 그 문제와 염려가 이루어지기를 바라는 것처럼 미리 걱정하고 염려하지 말라라는 것입니다.
ចឹងទម្រាំនៅបានថ្ងៃសម្រេចមកដល់ន័យថាឲ្យយើងបញ្ចប់នៃភាពភ័យព្រួយពីថ្ងៃនេះតទៅ 우리는 하나님의 말씀만 붙들고 나가면 됩니다. យើងគ្រាន់តែកាន់ព្រះបន្ទូលហើយឲ្យព្រះបន្ទូលគង់ជាមួយយើងជាប់ហើយយើងចេញទៅដោយមានព្រះបន្ទូលជាមួយ 하나님의 약속을 붙들고 나가면 그 약속을 하나님이 이루어 주십니다. យើងជាប់នឹងសេចក្តីសន្យារបស់ព្រះហើយនាំសេចក្តីជប់ជាមួយសេចក្តីសន្យារបស់ព្រះនាំចេញទៅនឹងទទួលបានជោគជ័យ 그러므로 여러분이 지금까지 배운 것, 누린 것, 가지고 있는 것으로 여러분의 삶을 결정하지 마십시오. អញ្ចឹងហើយសូមកុំបដិញ្ញាចិត្តដោយខ្លួនឯងដោយឆន្ទៈរបស់ខ្លួនឯងសោះឡើយ 진짜 법 진리가 여러분들의 결론입니다. គឺសេចក្តីពិតច្បាប់ពិតដែលរបស់ព្រះដែលមានសម្រាប់បងប្អូនសម្រេចទៅតាមច្បាប់ពិតរបស់ព្រះចុះ 뭐 이것이 없어서 망하고 저것 때문에 안 되고 그것은 세상이 말하는 것입니다. សូមកុំគិតថាអូបើមិនមានអានឹងទេមិនអាចទៅរួចទេបើមានអានេះទេមិនអាចទៅរួចទេអានោះគឺជាគំនិតរបស់លោកីទេដែលទាមទារលក្ខខណ្ឌអញ្ចឹងនោះ 예수님께서 마가복음 9장 23절에 할 수 있거든이 무슨 말이냐? 믿는 자에겐 능치 못함이 없다. យើងមើលក្នុងព្រះគម្ពីរម៉ាកុស 9:23 ព្រះយេស៊ូវបានមានបន្ទូលទៅគាត់ថាបើអាចនឹងជឿបាននោះការទាំងអស់នឹងសម្រេចបានដល់អ្នកណាដែលជឿ 예수님을 믿고 그 말씀을 믿고 나아가면 능치 못함이 없다라고 우리에게 약속하시는 것입니다. នេះសេចក្តីសន្យារបស់ព្រះប្រាប់ថាមិនអាចអ្វីសម្រេចបានដោយសារមិនជឿនោះទេទើបបើយើងជឿទើបសម្រេចបានគ្រប់ការទាំងអស់បាន 예수님은 우리에게 이 진짜 법을 주시기 위해서 십자가에 피 흘려 돌아가셨습니다. ព្រះយេស៊ូវគ្រីស្ទទ្រង់បានជាសេចក្តីពិតហើយទ្រង់បានស្គត់លើទីកាងបង្ហូរព្រះរហ័តទ្រង់ហើយទ្រង់បានស្គត់ទៅ 그리고 부활하심으로 새 생명을 주셨습니다. ហើយទ្រង់បានរស់មានបញ្ជូនរស់ឡើងវិញហើយទ្រង់បានទទួលជីវិតថ្មីទៀត 생명은 살아가는 원동력이 됩니다. ហើយជីវិតនឹងឯងគឺជីវិតថ្មីនឹងឯងគឺមានចលនាឡើង 이전과 다른 삶을 살 수 있다라는 것입니다. គឺចង់ប្រាប់ថាគឺរស់នៅសាជាថ្មីគឺថ្មីជានិច្ចផងដែរ 속지 않고 진리로 살아갈 수 있는 생명이 주어졌습니다. ជាជីវិតដែលមិនចាញ់បោកបញ្ឆិតរបស់រសតាំងជាជីវិតថ្មីហើយចេញដើរទៅខាងមុខ 요한복음 3장 15절에 이는 그를 믿는 자마다 영생을 얻게 하려 하심이니라. មើលព្រះពីយូហានចំពុក3ខ15ដើម្បីឲ្យអ្នកណាដែលជឿដល់កូនមនុស្សនោះមិនត្រូវវិនាសឡើយគឺឲ្យមានជីវិតអស់កលជានិច្ចវិញ 다시 말해서 예수를 믿는 자마다 진짜 생명을 소유하게 되었다라는 것입니다. គឺប្រាប់ទៀតថាប្រាប់ជាថ្មីមកទៀតថាអ្នកណាដែលជឿព្រះជីវិតត្រានោះអ្នកនោះនឹងបានជីវិតថ្មី 그래서 이제는 우리는 고린도후서 5장 17절 말씀처럼 새로운 피조물이 되어서 이제 완전한 새로운 생명, 하나님의 자녀, 진리법에 적용된 삶, 말씀은 누리는 삶을 살게 되었다라는 것입니다. គឺដូចទៅតាមព្រះគម្ពីរកូរិនថូសចំពុក15ខ27នេះប្រាប់ថាម៉េចយើងជាកូនរបស់ព្រះយើងទទួលបានជីវិតថ្មីហើយចេញទៅដោយថ្មីដោយមិនចាញ់បោកបញ្ឆោតឡើយ 이제 속지 마십시오. អញ្ចឹងពេលទៅសូមកុំចាញ់បោកវាឡើយ 환경에 속지 마십시오. កុំចាញ់បោកស្ថានភាពកុំចាញ់បោកមជ្ឈដ្ឋានខាងក្រៅសោះឡើយ 감정에 속지 마십시오. កុំចាញ់បោកទៅតាមឆន្ទៈអារម្មណ៍របស់យើងឡើយ 여러분은 이제 새 생명이 주어졌고 새 사람이 되었습니다. លោកគ្រូនេះគ្រូបងប្អូនទាំងអស់គ្នាគឺយើងបានជាមនុស្សថ្មីយើងបានជីវិតថ្មីជាមួយនឹងទ្រង់ហើយ 하나님의 말씀을 붙들고 살 때 진리로 새로운 삶을 살게 되는 것입니다. យើងរស់នៅជាមួយនឹងព្រះគឺទទួលបានជីវិតថ្មីហើយអំណាចជាគុណរបស់ព្រះគឺជីវិតថ្មីរស់នៅជាមួយនឹងទ្រង់ 예수님 때문에 오늘을 내 삶을 더욱 기대하며 꿈을 갖고 믿음으로 승리하시는 한 분 한 분이 되시길 예수 이름으로 축복합니다. ដោយសារតែព្រះយេស៊ូវគ្រីស្ទជីវិតរបស់ព្រះយេស៊ូវគ្រីស្ទយើងទទួលទ្រង់ហើយសូមឲ្យលោកគ្រូនេះគ្រូបងប្អូនទាំងគ្នាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទទទួលបានព្រះពររស់នឹងជីវិតថ្មីជាមួយនឹងព្រះយេស៊ូវគ្រីស្ទផងដែរ 기도하겠습니다. សូមអធិដ្ឋានជាមួយគ្នា 환경에 속고 감정에 속고 하나님의 말씀보다 세상 소리에 보이는 것에 속고 두려워했던 나의 모습을 내어놓고 회개하겠습니다. យើងទិដ្ឋានសារភាពអំពីការចាញ់បោក
របស់អរិយសតាំងតាមរយៈមជ្ឈដ្ឋានស្ថានភាពអារម្មណ៍ឆន្ទៈការពឹងផ្អែកដែលយើងបានចាញ់បោកវាតាមរយៈស្ថានភាពស្ថានភាពដែលមកធ្វើយើងរង្គើចិត្តយើងទិដ្ឋានទៅព្រះស្ថានភាពពីចំណុចនេះ 살아계신 하나님 아버지 ព្រះបិតាអើយក៏សរសើរនឹងតាមព្រះអង្គ 하나님 아버지 ពឹង 예수님의 អាងលើ 피를 លិខិតរបស់ 감사합니다. ព្រះយេស៊ូវគ្រីស្ទ 아버지 ពឹងជឿលើ 하나님의 ព្រះញាណបរិសុទ្ធ 말씀보다 세상 소리 그리고 내 나의 감정 성령 보이는 어떤 것에 마음 두려워하고 꿈꾸나에 염려하고 꿈 하나님께 꾼 온전히 때 맡기지 페이스 못했던 로이 나의 연약함과 또는 나의 아람 교만함과 어떤 나의 꿈, 간사함과 또는 나의 형식적인 상태를 모든 어떤 마음들을 꿈, 예수의 피를 의지하게 또는 합니다. 어떤 온전히 꿈, 하나님 아버지의 그 말씀을 기가 선포하지 뭐 못하고 처럼 하나님의 말씀하고 말씀에 나를 던지지 성경 못하고 어떤 꿈 염려하고 꿈 걱정하고 두려워하고 그래서 그 그 생각에 그런 매여 분이 있었던 예수 모든 그리스도 것들을 예수의 좀 피를 좀 의지하게 합니다. 그럼 하나님 참 아버지 바로 하나님께 땅 온전히 살아요. 나를 드리지 땅 못했던 깎으러 것들 봤던 온전히 공, 하나님께 나아가지 손 못했던 깎으러 것들 봤던 아버지 공, 나를 용서하여 그러니까 주시고 프레프로 예수의 피를 그러니까 써 주시옵소서. 그러니까 이 시간 하나님 하오, 아버지 그러니까 두려워하는 자들이 땅, 있다면 예수의 뭐 피를 써 뭐 주십시오. 저 염려하는 공, 자들 좀 걱정하는 많더라. 자들이 있다면 그 생각과 어이, 마음을 예수의 피를 써 주십시오. 환경가운데 눌려 있는 자가 있다면 예수 이름으로 일어날 수 있도록 축복하여 주시옵소서. 하나님 아버지 나의 생각 나의 감정 모두 다 예수의 피를 써 주시옵소서. 예수 이름으로 기도드렸습니다. 다시 한번 기도하겠습니다. 하나님의 말씀의 안경으로 나를 바라보고 환경을 바라보겠습니다. ឲ្យព្រះបន្ទូលរបស់ព្រះយេស៊ូវគឺជាវ៉ែនតាមកការពារយើងសម្លឹងមើលព្រះបន្ទូលសម្លឹងមើលមកចខាងក្រៅដោយពាក់វ៉ែនតាជាព្រះបន្ទូលរបស់ព្រះ 하나님 아버지 나를 진리의 사람 되게 하옵소서. ព្រះអង្គម្ចាស់ព្រះវរអើយសូមទ្រង់ជួយទូលបង្គំឲ្យคล้ายជាមនុស្សនៃសេចក្តីពិតរបស់ទ្រង់ 속지 않고 말씀을 가지고 사는 자가 되게 하여 주십시오. សូមកុំឲ្យទូលបង្គំរស់នៅចាញ់បោកអរិយសតាំងរស់នៅដោយពឹងផ្អែកទៅលើព្រះបន្ទូលរបស់ព្រះ 기도하겠습니다. សូមអធិដ្ឋាន 살아계신 하나님 아버지 정말로 나의 바라보는 모든 시선들이 말씀의 안경을 가지고 바라보기 원합니다. 말씀의 안경을 가지고 바라보기 원합니다. 하나님의 말씀을 붙들고 진리에 적용된 삶을 살아가기 원합니다. 하나님이 말씀하셨기에 순종하기 원합니다. 하나님의 말씀하셨기에 감대하기 원합니다. 하나님이 말씀하셨기에 감사함으로 기쁨으로 평안으로 나아가기 원합니다. 하나님 아버지 내 생각과 경험 세상의 소리로 바라보고 염려하고 걱정하는 것이 아니라 그 말씀을 붙들고 그 말씀을 의지하고 그 말씀대로 살아가는 저와 우리 모두가 될 수 있도록 예수 이름으로 축복하여 주십시오. 우리를 진리의 사람 되게 도와주십시오. 진리를 붙들고 나가게 도와주십시오. 진리에 적용된 삶을 살아갈 수 있도록 여기 모인 한 영혼 진리의 사람 될 수 있도록 성령이시여 역사해 주시고 성령이시여 인도하여 주십시오. 진리로 자유케 된 삶, 진리로 충만한 삶을 살아가는 정말 진리를 통해 진짜 법으로 속지 않을 수 있도록 우리 모두를 축복하여 주시옵소서. 아버지 감사합니다. 예수 이름으로 기도드렸습니다. 아멘. 우리 디스커션 하겠습니다. បាទអរគុណព្រះអង្គយើងដល់កម្មវិធីពិភាក្សាជាមួយគ្នា 첫째, 나는 어느 부분에 잘 속는 것 같습니까? ទី1សួរថាតើខ្ញុំនឹងកំពុងតែបានបោកបញ្ឆោតក្នុងផ្នែកណាមួយ 그러니까 예를 들어서 뭐 건강의 문제, 물질의 문제, 사랑과의 관계의 문제 등 그 잘 속는 부분에 대해서 얘기를 나눠 주겠습니다. យើងសួរថាតើខ្ញុំនេះកំពុងតែចាញ់បោកអរិយសតាំងនៅផ្នែកណាមួយឧទាហរណ៍ដូចថាទាក់ទងនឹងសុខភាពទាក់ទងនឹងទ្រព្យសម្បត្តិទាក់ទងនឹងសម្ភារៈលោកីតើយើងរាល់ថ្ងៃនេះកំពុងចាញ់បោកអ្វីមួយអញ្ចឹងយើងយកនឹងឯងមកពិភាក្សាជាមួយគ្នា 둘째는 사단의 세상에 속지 않기 위해서 어떻게 하시겠습니까? ទី2តើធ្វើយ៉ាងម៉េចដើម្បីកុំឲ្យយើងចាញ់បោកអរិយសតាំងយើងធ្វើយ៉ាងម៉េចដើម្បីកុំឲ្យចាញ់បោកអរិយសតាំង 세 번째는 자신이 깨닫게 된 것, 결단하게 된 것을 나눠 주십시오. ទី3តាមរយៈព្រះបន្ទូលថ្ងៃនេះយើងប៉ះពាល់អ្វីរៀនបានអ្វីយើងចែកចាយនៅអ្វីដែលយើងទទួលរៀនបានថ្ងៃនេះ 네, 디스커션 하겠습니다. បាទអញ្ចឹងយើងភាសាមួយគ្នាក្រុមកូរ៉េក្រុមខ្មែរ